ជំរាបសួរលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនជាទីគោរពនៅក្នុងនីតិកសិកម្មរបស់អគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជានៅពេលនេះកម្មវិធីរបស់យើងសូមលើកយកនៅបទយកការក្រោមចំណងជើងថាការប្រើប្រាស់ចម្បាំងដោយនិរន្តរភាពនិងសមស្របជាមួយបរិស្ថានដើម្បីជាប្រយោជន៍ដល់កសិករនិងធម្មជាតិមកផ្សាយជូនលោកលោកស្រីអ្នកនាងកញ្ញាតាមដានទស្សនាស្វែងយល់ដូចតទៅគួរប្រើប្រាស់ចម្បាំងជាប្រយោជន៍ពីដើមកសិករខ្មែរតែងច្រូតស្រូវដោយដៃឬដោយកណ្ដៀវហើយបន្សល់ទុកជើងចិញ្ច្រាំងវែងនៅក្នុងស្រែជើងចិញ្ច្រាំងដែលនៅក្នុងស្រែអាចកើតជំងឺផ្សិតដែលអាចបង្កបញ្ហាសម្រាប់ដំណាំស្រូវនៅរដូវបន្ទាប់កណ្ដាប់ស្រូវតែងត្រូវបានកសិករប្រមូលយកទៅបោកបែននៅក្នុងភូមិឬនៅកន្លែងណាមួយឯកណ្ដាប់ចម្បាំងភាគច្រើនតែងត្រូវបានកសិកររក្សាទុកសម្រាប់ធ្វើជាចំណីគោក្របីនិងប្រើប្រាស់ជាប្រយោជន៍តិចតួចបច្ចុប្បន្ននេះដោយការបង្កើនផលិតកម្មស្រូវនិងការគ្រប់គ្រងស្រូវអង្ករត្រឹមត្រូវនៅក្រោយពេលប្រមូលផលស្របគ្នានឹងការអភិវឌ្ឍផ្នែកគ្រឿងយន្តកសិកម្មការពុំមានកម្លាំងពលកម្មគ្រប់គ្រាន់និងការមានតម្លៃពលកម្មខ្ពស់ធ្វើឲ្យកសិករភាគច្រើនប្រមូលផលស្រូវដោយប្រើប្រាស់គ្រឿងយន្តឬខំបាញ់ការប្រើប្រាស់ខំបាញ់បែបនេះធ្វើឲ្យចម្បាំងនៅរាយប៉ាយក្នុងស្រែលំបាកនឹងប្រមូលដោយដៃឬដោយកម្លាំងមនុស្សឯការដឹកជញ្ជូននិងទុកដាក់ក៏ពុំសូវមានប្រសិទ្ធភាពដោយសារចម្បាំងស្រាលនិងមានភាពសំពីងសំពកកង្វះកម្លាំងពលកម្មចំណាប់អារម្មណ៍និងចំណេះដឹងអំពីផលប្រយោជន៍និងបច្ចេកវិទ្យាគ្រប់គ្រងចម្បាំងរួមផ្សំនឹងការមានតម្រូវការប្រើប្រាស់ដីស្រែជាបន្តបានធ្វើឲ្យកសិករជាច្រើនដុតចម្បាំងចោលវិទ្យាស្ថានស្រាវជ្រាវស្រូវអន្តរជាតិឬវិទ្យាស្ថានអ៊ីរីបានរកឃើញថានៅឆ្នាំ2008គ្រាន់តែនៅទ្វីបអាស៊ីផលិតកម្មស្រូវបានធ្វើឲ្យមានចម្បាំងជាង600លានតោនហើយចម្បាំងនោះប្រមាណពាក់កណ្ដាលត្រូវបានកសិករដុតចោលការដុតចម្បាំងចោលឬការទុកចម្បាំងឲ្យរលួយក្នុងស្រែធ្វើឲ្យកសិករបាត់ចំណូលបន្ថែមដែលអាចនឹងទទួលបានពីចម្បាំងហើយងាយនឹងរងគ្រោះដោយផ្សែងនិងអគ្គិភ័យមួយវិញទៀតការដុតចម្បាំងបង្កឲ្យមានបញ្ហាធ្ងន់ធ្ងរដល់បរិស្ថានដោយសារវាធ្វើឲ្យភាយឧស្ម័នផ្ទះកញ្ចក់ទៅកាន់បរិយាកាសហើយធ្វើឲ្យភពផែនដីកើនកម្ដៅឬជួបប្រទះការប្រែប្រួលអាកាសធាតុដើម្បីរួមចំណែកដោះស្រាយបញ្ហាទាំងនោះនិងដោយមានគោលដៅបង្កើនជីវភាពកសិករ
តាមរយៈការគ្រប់គ្រងចម្បាំងដោយនិរន្តរភាពដែលជាការបង្កើនចំណូលពីផលិតកម្មស្រូវប៉ុន្តែកាត់បន្ថយផលប៉ះពាល់អវិជ្ជមានដល់បរិស្ថានវិទ្យាស្ថានអេរីកំពុងអនុវត្តគម្រោងមួយដែលហៅខ្លីថាគម្រោងគ្រប់គ្រងចម្បាំងគម្រោងនេះគាំទ្រថវិកាដោយក្រសួងសហព័ន្ធសម្រាប់កិច្ចសហប្រតិបត្តិការនឹងការអភិវឌ្ឍសេដ្ឋកិច្ចនៃប្រទេសអាល្លឺម៉ង់សម្រាប់រយៈពេល3ឆ្នាំគិតចាប់ពីខែកុម្ភៈឆ្នាំ2016នៅក្នុងប្រទេសគោលដៅចំនួន3គឺកម្ពុជាវៀតណាមនិងហ្វីលីពីនគម្រោងបាននាំចូលម៉ាស៊ីនប្រមូលសង្កត់មូលនិងចងចម្បាំងមួយគ្រឿងសម្រាប់ផ្សព្វផ្សាយនិងអនុវត្តបង្ហាញម៉ាស៊ីននេះអាចប្រមូលសង្កត់មូលនិងចងចម្បាំងបានប្រមាណ2តោនឬ150រមូរក្នុង1ម៉ោងដោយបំពាក់ជាមួយត្រាក់ទ័រធុនតូចដែលមានកម្លាំងពី18ទៅ30សេះរមូរចម្បាំងដែលទទួលបានមានបណ្ដោយប្រវែង70សង់ទីម៉ែត្រនិងអង្កត់ផ្ចិតប្រវែង50សង់ទីម៉ែត្រហើយមានទម្ងន់ពី10ទៅ15គីឡូក្រាមអាស្រ័យទៅតាមភាពសើមរបស់ចម្បាំងនៅប្រទេសវៀតណាមដោយសារតែមានទីផ្សារនិងតម្រូវការចម្បាំងច្រើនមានផលិតករនិងអាជីវករជាច្រើនកំពុងផលិតនិងនាំចូលម៉ាស៊ីនប្រមូលសង្កត់មូលនិងចងចម្បាំងច្រើនប្រភេទម៉ាស៊ីនទាំងនោះភាគច្រើនកំពុងត្រូវបានប្រើប្រាស់ដើម្បីផ្ដល់សេវាកម្មយកកម្រៃដោយម៉ាស៊ីនទាំងនោះអាចប្រមូលចម្បាំងពីស្រែបានរហ័សជួយកាត់បន្ថយតម្រូវការពលកម្មការចំណាយដឹកជញ្ជូននិងទុកដាក់បានយ៉ាងច្រើនប៉ុន្តែធ្វើឲ្យមានចម្បាំងច្រើនសម្រាប់ប្រើប្រាស់ជាប្រយោជន៍ផ្សេងៗមានកសិករជាច្រើនបាននឹងកំពុងទទួលយកទៅប្រើប្រាស់មានចម្បាំងជាច្រើនត្រូវបានកសិករប្រើប្រាស់សម្រាប់គ្របដីដាំដំណាំដោយមិនបាច់ភ្ជួររាស់សម្ដៅរក្សារចនាសម្ព័ន្ធជីវៈចម្រុះនិងសំណើមនៅក្នុងដីដែលនៅទីបំផុតគឺធ្វើឲ្យដីមិនសូវរងការហូរច្រោះមានសមត្ថភាពខ្ពស់ក្នុងការស្រូបនិងរក្សាឧស្ម័នពុលឬឧស្ម័នផ្ទះកញ្ចក់ហើយធ្វើឲ្យដំណាំទទួលបានទិន្នផលខ្ពស់ចម្បាំងក៏អាចត្រូវបានគេប្រើប្រាស់ជាសារធាតុសរីរាង្គនិងសារធាតុចិញ្ចឹមឬជីជាតិសម្រាប់រក្សានិងបង្កើនគុណភាពដីការបង្កប់វាចូលក្នុងដីអាចធ្វើឲ្យដីធូរហើយកសិករអាចចំណាយតិចដើម្បីទិញជីមកប្រើប្រាស់ចម្បាំងមួយចំនួនត្រូវបានកសិករប្រើប្រាស់ដើម្បីដាំឬផលិតផ្សិតចម្បាំងការដាំឬការផលិតផ្សិតចម្បាំងនៅក្នុងរោងអាចនឹងធ្វើឲ្យកើនទិន្នផលនិងគុណភាពផ្សិតលទ្ធផលនេះនឹងកាន់តែមានភាពប្រសើរប្រសិនបើគេបំពាក់បរិក្ខារកែសម្រួលឬគ្រប់គ្រងសីតុណ្ហភាពនិងអត្រាសំណើមធៀបរបស់ខ្យល់នៅក្នុងរោងនោះមានចម្បាំងជាច្រើនទៀតត្រូវបានគេច្នៃធ្វើជាដុំធ្យូងតូចៗនិងជាចំណីសត្វដើម្បីធ្វើឲ្យការទុកដាក់និងដឹកជញ្ជូនកាន់តែមានភាពងាយស្រួលនិងមានប្រសិទ្ធភាពមានអាជីវករជាច្រើនបាននឹងកំពុងសង្កត់រមូរចម្បាំងដែលប្រមូលបានពីស្រែឲ្យកាន់តែណែនថែមទៀតពោលគឺធ្វើវាឲ្យមានម៉ាស់មៀតរហូតដល់ជិត200គីឡូក្រាមក្នុង1ម៉ែត្រគីប
ដូច្នេះយើងមិនគួរទុកចំបើងឲ្យរលួយឬដុតចំបើងចោលប៉ុន្តែគួរបង្កប់ចំបើងចូលដីស្រែដើម្បីរួមចំណែកកាត់បន្ថយការប្រែប្រួលអាកាសធាតុនិងធ្វើឲ្យដីស្រែមានគុណភាពល្អពោលគឺជួយធ្វើឲ្យទទួលបានទិន្នផលខ្ពស់ប៉ុន្តែមិនសូវចំណាយដើម្បីទិញជីយើងក៏គួរប្រើប្រាស់បច្ចេកវិទ្យាប្រមូលសង្កត់មូលនិងចងចំបើងជាដុំដោយសារវាជួយផ្ដល់ប្រយោជន៍ជាច្រើនឬចំណូលបន្ថែមបទយកការក្រោមចំណងជើងថាការប្រើប្រាស់ចំបើងដោយនិរន្តរភាពនិងសមស្របជាមួយបរិស្ថានដើម្បីជាប្រយោជន៍ដល់កសិករនិងធម្មជាតិដែលលោកស្រីអ្នកនាងកញ្ញាទើបបានទស្សនាស្វែងយល់នៅពេលអំបីមិញនេះចាប់តែប៉ុណ្ណេះកម្មវិធីរបស់យើងនឹងវិលមកជួបលោកអ្នកនាងសាជាថ្មីម្ដងទៀតនាសប្ដាហ៍ក្រោយសូមអរគុណសូមជម្រាបលា